ឱសថខាងខ្ញុំគឺដុតរំលាយជាតិខ្លាញ់ បណ្ដេញជាតិពុល ព្យាបាលរោគទាំង16មុខនៅក្នុងសរីរាង្គបងប្អូនទាំងមូល។ ចា សម្រាប់អ្នកធាត់ធាត់តែមិនថាប្រុសស្រីក្មេងចាស់ទេបងអូន ឥឡូវនេះគឺច្រើនមែនតើ ធាត់ហើយពិបាកដេកដើរឈរអង្គុយ ធាត់ហើយពិបាកដកដង្ហើម។ ចា ខ្លាញ់ហ្នឹងគឺវាធ្វើឲ្យបកបកាទៅជាមេរោគដក គេហៅដុះដុំគិះ ទៅជាពកក ឈឺក្បាលជាប្រចាំ ថប់ដង្ហើម។ ចា ស្បែកហ្នឹងគឺស្អាប់យកហ្មងបងប្អូន ហើយចឹកជើងយើងនេះ ជង្គង់យើងហ្នឹងគឺទុនអស់ហើយ។ អ្នកថតថតកុំថាសុខភាពល្អបងអូន មករថ្នាំខ្ញុំច្រើន ដល់ពេលចឹងគាត់ប្រាប់ថាខ្ញុំធាត់ ប៉ុន្តែជើងខ្ញុំគឺទុនអស់ហើយ ជង្គង់ខ្ញុំនឹងគ្មានកម្លាំងទេ ចា គេងអត់បាន ពិបាកបត់ជើង។ ចា បើស្រីស្រីវិញឈាតទៅដល់ថាអត់ វាខូចស្បែកកោសិកាខាងក្នុង វាខូចគ្រឿងក្នុង វាធ្វើឲ្យស្ត្រីអត់មករដូវ។ ចា ស្បែកនិយាយវាថាស្អាប់ខ្មៅ មុខឡើងជាំ។ ចា។